ទី1មុននឹង Scrooge Candy មកធ្វើការប្រកួតក្នុងសង្វៀនខារ៉ាបាវទទួលបាល់យ័នមានការរិះគន់របស់បងប្អូនយើងមួយចំនួនថាបាទបញ្ហារបស់ Chris Candy មកធ្វើការប្រកួតមានបានត្រួតពិនិត្យ COVID-19 ហើយឬនៅបាទបាទបាទហើយក៏មានពាក្យចចាមរាមថែមទាំងគេហៅថាចោតប្រកាន់ថែមទៀតថាតើយក Chris Candy មកប្រកួតនេះមានបានត្រួតពិនិត្យល្អិតល្អន់ក្នុងការឆ្លងដែនមកប្រកួតហើយឬនៅបាទប្រាប់ឆ្លើយតបទៅវិញជំនួសឲ្យលោកនាងសិវថាបានជម្រាបថាChris Candy នេះមិនមែនជាអ្នកដំណើរទេសចរឬក៏ទៅមកកាន់ប្រទេសកម្ពុជាក្នុងសម័យ COVID-19 ទេបាទមែនទេគឺគេមកកាន់ទឹកដីប្រទេសកម្ពុជាមុន COVID-19 ផ្ទុះទៅទៀតបើគិតមកដល់ពេលនេះជាង1ឆ្នាំទៅហើយជាង1ឆ្នាំទៅហើយបាទអញ្ចឹងដោយសារតែមានការគ្រប់គ្រងពីសហព័ន្ធនិងគ្រូពេទ្យទំទៅតាមដានប្រវត្តិទំទៅមិនមែនចេតនាឃើញតែហោះមកវាយភ្លាមទេបាទមែនទេបាទឆ្លងដាច់ផ្ងាទាំងអ្នកអត្ថាធិប្បាយរត់ចែកជើងគ្នាមិនទាន់លើហើយបាទទោះបីជាមិនឆ្លងក៏ត្រូវអនុវត្តគោលការណ៍ចាត់តាលេខសាដែរហើយសូមឆ្លើយតបទៅកាន់បងប្អូនយើងដែលខមមិនរីគុណឲ្យយើងមានការប្រយ័ត្នប្រយែងមិនមែនរីគុណចន់ម្លេចទេរីគុណដើម្បីធ្វើការប្រុងប្រយ័ត្នទាំងអស់គ្នាប្រុងប្រយ័ត្នទាំងអស់គ្នាបាទនេះសូមជម្រាបជូនអញ្ចឹងបងគ្រីស Candy នេះមិនមែនមកតែមួយអាទិត្យពីរអាទិត្យទេមករាប់ឆ្នាំទៅហើយយូរហើយឡើងចេះភាសាខ្មែរហើយហ្នឹងបាទគាត់ស្លាប់ខ្មែរបានគាត់និយាយខ្មែរបានខ្ញុំទស្សនាការប្រកួត Chris Candy ជាមួយ Aim Lily បាទជង្គង់ដូចគ្នា Aim Lily បោះជង្គង់លេងលីជង្គង់ឆ្វេងលេងលីជង្គង់ស្ដាំលេងលី Chris Candy ស៊ូតរួចកែអូយអូយយ៉ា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 អាយ៉ាយ៉ាចូលមកដូចចង់បោកចបាប់អស់មិនទេបាទ Chris Candy បាទឥឡូវនេះជង្គង់ពីជង្គង់របស់លេងលីជង្គង់ខេនឌីជង្គង់ខេនឌីលេងលីប្រអប់ជាប់សង្វៀនកែងកែងមកឆក់កែងមួយអត់អីទេខេនឌីគេដាក់មុនការប្រកួតគេថាគេនឹងធ្វើឲ្យអែមលេងលីស្គាល់ឆ្នាំខ្លាំងម្ដងឥឡូវនេះជឺមើលស្គាល់មិនស្គាល់ដឹងហើយបាទឥឡូវនេះតបលចូលរុញមុខបដួលអើយបាទគេដូចចង់ដូចកលាស់កាស់មិនទេនេះបាទអាទៅទៀតហើយអាសំខាន់Chris Candy នេះគឺថាចង់បាទចង់ស្គាល់គុណខ្មែរហើយព្យាយាមហាត់គុណខ្មែរប្រកួតបាន7ដងដែរណាកុំលេងសើចគេឈ្នះ5ដងណាបាទចាញ់តែ2ដងទេបាទហើយចខាន់សំខាន់ចុងក្រោយវាយឈ្នះថៃទៀតវាយឈ្នះថៃច្រឡប់មិនអីស្ដាំលេលីគាត់ទៅទឹកទី1នឹងចង់អស់ភីងហើយជង្គង់របស់លេលីជង្គង់ Candy តែទប់រួយមិនរួយទេចាំមើលជង្គង់ Candy ចេះជង្គង់ណាស់តាបាទខ្ញុំមកពីអាមេរិកខ្ញុំក៏ចេះជង្គង់ដែរបាទអូយចង់អស់ភេងមកទឹកទី1ស្ដាំម្ដាយរបស់លេងលីស្ដាំមធ្យមជើងទៀតចាប់អោបទៀតឲ្យខេនឌីជង្គង់មកខេនឌីកាច់លេងលីបដួលអូយទៅទឹកពីរអ្នកបាក់បាត់កមកក្រោយអូយកាច់គេប្រយ័ត្នអស់ខ្លួនឯងចាប់ទឹកទី1ចាប់ទឹកទី1បាទកោះយករង្វាន់ភ្លាមភ្លាមណាបងប្អូនគូទី4ដែលជគូឯងទឹកទី2ដោយឡែកតែបៃតងអ៊ីស៊ីតានក៏នៅតែបន្តចាយជូនរង្វាន់ទឹកប្រាក់100លានរៀល10លានរៀលបាទម៉ូតូ Honda Dream ទូរស័ព្ទដៃ iPhone បាទ100រង្វាន់ទាំងអស់នៅក្នុងគម្របរបស់អ៊ីស៊ីតានឥឡូវយើងមកទស្សនាអែមលីលីអ្នកជើងព្រៃថ្ងៃនេះជើងព្រៃ2ប្រកួតហើយ2អ្នកអ្នកជើងព្រៃខេត្តកំពង់ចាមបាទអែមលីលីជាមួយនឹងScrooge Candy បាទប្រយ័ត្នប្រយែងណាលីលីតែប្លត់ស្ងៀមChris Candy មិនមែនអត់ចេះជង្គង់កដាប់ដៃកែងទេបាទតាប្រហែលសន្លប់ឡើយពីនេះខ្ញុំគិតថាអាចមានមួយបោះបង់ហើយលេងលីដាចូលមួយកដាប់ដៃអត់ត្រូវបត់កែងចាប់គ្រាកសិនមួយដៃឆ្វេងបាទបោះជង្គង់ Chris Candy អញ្ញាកដាប់បំបាយធុនសភាបាត់អើយកែកបុកចូលរបស់លេងលី Chris Candy បោកគូលទាំងពីរបាទ Chris Candy ឯងក៏មកធ្វើជាអ្នករងរបស់លេងលីប្រយ័ត្នបែកនេះទៅបាត់ហើយគេក៏សបាទមួយរងមួយវាយមិនឈ្នះអ្នកវាយបាទតារងនឹងវាយមិនឈ្នះអ្នកវាយខ្ញុំជំរាបយកបែកចាយនេះបាត់ហើយបាទបាទឈាមហូរដាបប្រាប់ថាឈប់អោយលោកគ្រូឲ្យមិនរាប់ខ្ញុំទេអើខ្ញុំទៅផ្ទះវិញតាម pass app របស់ខ្ញុំទៅដាប់ដៃជាមួយកែង pass app អើយជួយចុច Google ប្រាប់ផ្លូវទៅផ្ទះវិញបងឲ្យបុកទៅមិញរួចខ្ញុំប្រាប់ឲ្យថាខ្ញុំប្រាប់ឲ្យថាមួយវាយមួយរងវាមិនដែលឈ្នះអ្នកវាយទេមិនអញ្ចឹងដូចអ្នកចាំទីបើឯងប្រកែចាំខ្ញុំប្រកែសុទ្ធបាទសុទ្ធរហូតមិញសុទ្ធរហូតទេរឿងអីមិនចូល
บ้านแต่ในสมจะเบียบจูนทาอันจังคนขมายกึ่งจังไม่จะเบียบจูนเนี่ยกับปงชามนะกับพลิกเนี่ยดลจังชีริบจะมาหอมปีเพชรเจ้าเปิดกำลังคาราบาแต่ใบตองอิชิตันเนี่ยกับปงชามจังชีริบจะมาหอมปีในที่คนขมายคาราบาเนี่ยกับปงชามตะบงขมมกับเจ้าเปรย์เวงกุยชมายเนี่ยบางสนับไปจุไปชีจนเอฟเอ็มเก้าสับจุดพรำบางไปจุไปชีจนเก้าสับจุดพรำนั่งตัวบานปอร์เมียนประจำทั้งไงปอร์เมียนบ้าปีเพชรเจ้าเปิดกำลังคาราบาบ่ารอดพระชมนังอธิบายจูนมาไปบนมังเลยมาไปบนมังกระหอบชิเนียแอมลีลีชิเนียชิเนียเกลากอบงกอลคิวดาวิเกลากอบงกอลคิวคริสคันดีบอบบังกาประกวดนักนองตักตีปีตุ๊บดีสอาดต่อยัวไก่ลัง